ស្វាគមន៍អស់លោកអ្នកដែលបានចូលមកទស្សនាវីដេអូនេះនឹងបង្ហាញអស់លោកអ្នកអំពីក្អកមិនព្រមបាត់ឬបើអស់លោកអ្នកប្រើប្រាស់វិធីព្យាបាលដោយជាអង្កាមមួយនេះធានាថាតែ3ថ្ងៃទេនឹងបាត់ក្អកភ្លាមជាអង្កាមគឺជាឱសថដែលត្រូវបានប្រើជាទូទៅនៅក្នុងផលិតផលប្រើប្រាស់ដូចស្ករកៅស៊ូនិងថ្នាំដុសធ្មេញលើសពីនេះទៀតវាត្រូវបានគេប្រើសម្រាប់ព្យាបាលជំងឺដូចជាបញ្ហានៃការរំលាយអាហារការថប់អារម្មណ៍និងការឈឺចាប់ពេលមានរដូវជាអង្កាមមានជាតិម៉ាន់ថុលដែលអាចជួយព្យាបាលក្អកស្លេសនិងក្អកស្ងួតព្រមទាំងការឈឺបំពង់កបានយ៉ាងមានប្រសិទ្ធភាពព្រោះថាជីអង្កាមក៏មានលក្ខណៈប្រឆាំងនឹងការរលាកបាក់តេរីនិងវីរុសដែលអាចជួយជំរុញការព្យាបាលបានលឿនលើសពីនេះទៀតជីអង្កាមអាចមានប្រសិទ្ធភាពក្នុងការកាត់បន្ថយអាស៊ីតក្រពះទឹកនោមផ្អែមនិងសម្ពាធឈាមវិធីព្យាបាលសម្រាប់មនុស្សធំហូបជីអង្កាមនិងអំបិលម្រេចច្របាច់ក្រូចឆ្មាបន្តិចក្មេងក្រោម3ឆ្នាំយកជីអង្កាមមកបុកល្មមកុំមាត់ពេកចាក់ទឹកដូងចូលបន្តិចញ៉ាំម្ដង1ស្លាបព្រាកាហ្វេមួយថ្ងៃ3ដងសូមអរគុណអស់លោកអ្នកសម្រាប់ការទស្សនាវីដេអូនេះសូមជួយ like channel នេះព្រមទាំងជួយ share វីដេអូនេះហើយជួយ subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗទៀត